សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅថ្ងៃនេះជាមួយនឹងមុខម្ហូបបែបងាយងាយឆាមឹកខ្ទឹមខ្ចោលចង់ដឹងរបៀបធ្វើយ៉ាងណាតោះទៅធ្វើទាំងអស់គ្នាដំបូងយើងត្រូវស្រុះមឹកឲ្យឆ្អិនបន្តិចជាមុនសិនដើម្បីកុំឲ្យមឹកនៅពេលឆាវាចេញទឹកមកច្រើនចំពោះមឹកនេះផងដែរបងប្អូនអាចហាន់ទៅតាមចំណង់ចំណូលចិត្តបាន ឥឡូវឃើញថាមឹកបងយើងបានស្រុះរួចហើយយើងចាប់ផ្ដើមឆាតែម្ដងដំបូងយើងដាក់ខ្លាញ់ចូលទុកខ្លាញ់ឲ្យរៀងក្តៅបន្តិចបន្ទាប់មកដាក់ខ្ទឹមសចូលកូរឲ្យឡើងក្លិនឈ្ងុយបន្តិចសិនពេលដែលខ្ទឹមសបងយើងមានក្លិនឈ្ងុយល្អហើយយើងបន្ថែមជាមួយនឹងម្ទេសចំពោះម្ទេសនេះផងដែរបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តបើសិនជាអត់ចូលចិត្តហឹរបងប្អូនអាចបន្ថយបាន ឥឡូវនេះយើងចាប់ដើមដាក់ជាមួយនឹងមឹកបងយើងកូរច្របល់ចូលគ្នាឲ្យសព្វបន្តិចរួចហើយបន្ថែមជាមួយនឹងស្ករសម្សៅស៊ុបខ្នុរទឹកត្រីប្រេងខ្យងទឹកស៊ីអ៊ូវខាប់ ប៊ីចេងបន្ថែមជាមួយនឹងទឹកស្អាតបន្តិចបន្ទាប់មកកូរច្របល់ចូលគ្នាចុះឡើងចុះឡើងរួចហើយបងប្អូនអាចភ្លក់រសជាតិតាមចំណង់ចំណូលចិត្តបាននៅពេលដែលមឹករបស់យើងមានរសជាតិល្មមហើយយើងអាចបន្ថែមជាមួយនឹងដើមខ្ទឹមខ្ចោលរបស់យើងចូលរួចហើយកូរច្របល់ចូលគ្នាឲ្យរាងឆ្អិនដើមខ្ទឹមខ្ចោលបន្តិចជាការស្រេច ងាយទេបងប្អូនចំពោះមុខម្ហូបមួយមុខនេះវាមានក្លិនឈ្ងុយគួរឲ្យចង់ញ៉ាំខ្លាំងណាស់ឥឡូវនេះឃើញថាឆាមឹករបស់យើងបានឆ្អិនរួចរាល់ហើយចំពោះម្ទេសនេះផងដែរនាងខ្ញុំដាក់ដើម្បីដេកូរនៅក្នុងការថតឲ្យមានសោភ័ណភាពកាន់តែស្រស់ស្អាតយល់យ៉ាងម៉េចដែរបងប្អូនចំពោះមុខម្ហូបមួយមុខនេះអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូម្ហូបរបស់នាងខ្ញុំនៅថ្ងៃនេះ